្រិមិត្តជាទីមេត្រីអាណិតខ្លោចចិត្តបុគ្គលិកផែនដាម្នាក់ស្លាប់ដោយសារខ្យល់កអំឡុងពេលរងចាំយកម្ហូបដឹកជូនភ្ញៀវនារុស៊ីលថ្ងៃទី2ខែធ្នូឆ្នាំ2022នេះមានរឿងហែនដល់គួរឲ្យស្លុតចិត្តមួយដែលបុរសម្នាក់ជាបុគ្គលិកក្រុមហ៊ុនផែនដាបានខ្យល់កស្លាប់ខណៈរងចាំយកម្ហូបជូនភ្ញៀវគាត់ពិតជាតស៊ូដល់ដង្ហើមចុងក្រោយមែនហើយអ្វីបានជាមិនសម្រាកខ្លះតស៊ូរហូតដល់អស់កម្លាំងរហូតខ្យល់កបែបនេះរឿងរ៉ាវនេះកំពុងសេពេញបណ្ដាញសង្គមអាណិតចំពោះការខិតខំប្រឹងប្រែងរបស់ខ្លួនរហូតដល់ដង្ហើមចុងក្រោយរបស់បុរសជាបុគ្គលិកក្រុមហ៊ុនផែនដារូបនេះដោយទីតាំងកើតហេតុស្ថិតនៅផ្លូវ DN កម្ពុជាក្រមចាគឺអាណិតខ្លោចចិត្តមែនតើបុរសដែលជាបុគ្គលិកក្រុមហ៊ុនផែនដាគឺគាត់បានខ្យល់កដាច់ខ្យល់ស្លាប់ភ្លាមៗតែម្ដងដោយអ្នកចិត្តនោះព្យាយាមជួយដែរប៉ុន្តែមិនទាន់ពេលវេលាឡើយគឺគាត់បានដាច់ខ្យល់ស្លាប់បាត់ទៅហើយហេតុការណ៍នេះបានកើតឡើងនៅម្ដុំ DN ផ្លូវកម្ពុជាក្រមគឺគាត់ខំដឹកអីវ៉ាន់រហូតដល់អស់កម្លាំងខ្យល់កស្លាប់ភ្លាមៗតែម្ដងធ្វើឲ្យមានការសេអាណិតអាសូរពេញបណ្ដាញសង្គមតែម្ដងយើងឃើញថាភរិយាគាត់គឺយំអោបស្វាមីដែលពិតជាលឿនខ្លាំងមែនទែនត្រឹមរយៈពេលមួយពួកព្រិចភ្នែកសោះគាត់បានស្លាប់បាត់បង់ជីវិតចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា